ខ្ញុំបាទគង់ណៃយបៃដងវែងខែមរាំងនិយមឈ្មោះគុំណៃស្រុកកំណើតខ្ញុំបាទនៅភូមិដងនៅខេត្តកំពតខ្ញុំកើតបាន4ឆ្នាំមានរោគអត់ជួលមកយាយីធ្វើឲ្យខ្ញុំពិការភ្នែកតាំងពីអាយុ4ឆ្នាំអាយុខ្ញុំ7ឆ្នាំខ្ញុំដឹងតែខ្លួនខ្ញុំពិការភ្នែកហើយខ្ញុំមានសេចក្តីគិតថាមិនដឹងជារស់ស៊ីអ្វីដើម្បីដោះស្រាយជីវភាពឲ្យបានរួចឲ្យបានរស់នឹងគេព្រោះពិការភ្នែកទទួលថ្ងៃមួយមានគេជួលចម្រៀងម្នាក់មកច្រៀងចាប៉ីនៅចុងភូមិខ្ញុំភូមិដូងឯងខ្ញុំក៏ហៅម្ដាយឲ្យនាំទៅស្ដាប់គេច្រៀងចាប៉ីពេលខ្ញុំស្ដាប់ច្រៀងត្រឡប់មកផ្ទះវិញគឺខ្ញុំមានអារម្មណ៍ផ្ដោតចំពោះចាប៉ីថាខ្ញុំពិការភ្នែកបើសិនណាជារៀនចាប៉ីហើយនឹងជារៀនចាប៉ីបានប្រហែលជាដោះស្រាយជីវភាពរួចតាមពិតគួស្ដាប់សូរស័ព្ទសំដីលោកហើយគប្បីគោរពបូជាដល់ពេលអាយុ13ខ្ញុំក៏អោយឪពុកខ្ញុំទិញចាប៉ីចាស់មួយហើយយកទៅអោយឪពុកធំឈ្មោះគង់ទឹកគាត់បង្រៀនចាប៉ីគាត់ថងក្មួយគេមើលឃើញអ៊ំខុសកបោឲ្យគេមើលខ្ទង់ចុះក្មួយឯងមើលមិនឃើញរៀនយ៉ាងម៉េចកើតខ្ញុំថាលោកអ៊ំឯងដេញដេញបត់ចាប៉ីបត់ផាត់ជាបត់សំពងបត់ឲ្យគ្រប់បត់នោះខ្ញុំទៅទិញមាត់ឲ្យចាំខ្ញុំក៏ទៅទិញចាំតាមគាត់ហើយបានខ្ញុំយកចាប៉ីនោះមករាវខ្ទង់តាមសំលេងខ្ញុំទៅទិញចាំអញ្ចឹងបានសេចក្តីថាចាប៉ីនោះខ្ញុំចាប់ផ្ដើមរៀនពីអាយុ13ឆ្នាំរៀនអស់រយៈ2ឆ្នាំអាយុ15ខ្ញុំបាទចេញសម្ដែងទៅតាមបុណ្យនៅក្នុងភូមិពិបាកភូមិធភូមិសុខភូមិបុណ្យទៅមុខកូនរកមិនត្រូវក្នុងឆ្នាំ1975ប្រទេសកម្ពុជាបានធ្លាក់ទៅក្នុងរបបខ្មែរក្រហមប្រជាជនត្រូវបានបង្ខំឲ្យចាកចេញពីទីក្រុងភ្នំពេញទៅរស់នៅទីជនបទរួចបង្ខំឲ្យធ្វើការដោយគ្មានអាហារសម្រាប់បរិភោគគ្រប់គ្រាន់ហើយក៏ប្រែក្លាយប្រទេសទាំងមូលទៅជាវាលពិឃាតក្នុងរបបនេះគង់ណៃរស់នៅទីជនបទហើយត្រូវបានពួកខ្មែរក្រហមបង្ខំឲ្យគាត់វិញខ្សែគូដោយសារតែគាត់មើលពុំឃើញបន្ទាប់ពីរបបនេះដួលរលំទៅគាត់បានចូលមកនៅទីក្រុងភ្នំពេញឆ្នាំកៅពីនេះបានមកនៅភ្នំពេញនេះសង្កាត់ទលីបស័កខណ្ឌចំការមួនក៏ក្រសួងវប្បធម៌គឺហៅខ្ញុំមកធ្វើការនៅក្នុងក្រសួងផ្នែកខាងចាប៉ីនេះគង់ណៃបាននាំចាប៉ីនិងបង្ហាញសិល្បៈវប្បធម៌ដល់ប្រជាជនខ្មែរនិងប្រទេសជាច្រើនជុំវិញពិភពលោកដូចជាប្រទេសក្នុងតំបន់អាស៊ីសហរដ្ឋអាមេរិកចក្រភពអង់គ្លេសប្រទេសអូស្ត្រាលីនិងប្រទេសញូហ្សេឡង់
Nu mơ chưa nữa. Hai khốn này. Để nó ăn nó phá áo dẹp được tù sắp. Ừ. Phải đâu? Họ bỏ ra nhiều phê mà nó. Mày ơi, bây giờ tôi đây. Giờ tôi bị cá. Phải sống quá. Chông. Ờ, tao bó bó bó. Cái tàu mà sai lắm. លោកតាគង់ណៃជាគោរពប្រតិចាររបស់សិល្បៈខ្មែរអមតៈសពថ្ងៃនេះគាត់កំពុងផ្ទេរចំណេះដឹងរបស់គាត់ទៅឲ្យក្មេងៗជំនាន់ក្រោយអង្គការនោះជួលទៅគេឲ្យខ្ញុំបង្រៀនសិស្សនោះមាន4នាក់ស្រី2ប្រុស2ដែលចាប់ជួលពីឆ្នាំ2003ហ្នឹងគាត់ឲ្យបង្រៀនសិស្សនោះតែម្ដងក្នុងនាមជាគ្រូម្នាក់លោកគ្រូកងណៃគាត់បានបំពេញតួនាទីដ៏ល្អក្នុងនាមជាគ្រូដូចថាគាត់មានចិត្តធ្ងន់គាត់ព្យាយាមក្នុងការបញ្យលសិស្សហើយគាត់មិនដែលបញ្ចេញអាកប្បកិរិយាថាធុញទ្រាន់ចំពោះសិស្សនៅពេលដែលសិស្សមានការឆ្ងល់ឬក៏មិនងាយនឹងចាប់បានអញ្ចឹងគាត់តែងតែបញ្យលម្ដងហើយម្ដងទៀតអញ្ចឹងហើយគាត់មានការអនុគ្រោះច្រើនពុតដើម្បីលុតដំឲ្យសោះនឹងខំក្រៀបសញ្ជក់ដើម្បីជួយរក្សារឿងខ្ញុំធម្មតាទៅចោះដើម្បីជួយរក្សាសម្បត្តិវប្បធម៌របស់ខ្មែរនឹងឲ្យបានគង់វង្សចាប់ខ្ញុំមិនសូមជូនពរដល់បងប្អូនអូនយាយតាបងប្អូនពូមីងក្មួយក៏មកសូមបានសុខខាទាំងប្រុសស្រីសូមឲ្យបានសុខទាំងថ្ងៃយប់កុំឲ្យលឿន